្រាអាចធ្វើខុសសុខភាពមនុស្សស្រីអាចធ្វើមនុស្សប្រព្រឹត្តដូចโอเคสวัสดีสําหรับอติชนរបស់ iMall ទាំងអស់គ្នាថ្ងៃនេះគឺដោយសារខ្ញុំទំនេរយើងនឹងធ្វើការបង្ហាញជាមួយនៅអូបលើ Bishop បងលេងតិចពីព្រោះកន្លងមកបងបងភាគច្រើនច្រើនតែមានសំណួរគាត់តែងតែសួរខ្ញុំថាបងតើមានអូបលើណាដែលល្អជាងគេខ្ញុំចង់បានប្រភេទល្អជាងគេតែម្ដងតើហាងបងមានអីខ្លះអញ្ចឹងសម្រាប់បងបងដែលមានសំណួរបែបហ្នឹងថ្ងៃនេះយើងនឹងធ្វើវីដេអូបង្ហាញពីអូបលើរបស់ចក្រភពអង់គ្លេស Mac Bishop ដែលជាផលិតផលដែលមានការគ្រប់គ្រងខ្លាំងហើយទទួលបានបើយើងនិយាយពីការលក់ដាច់វិញគឺលក់ដាច់ខ្លាំងជាងគេតែម្ដងហើយសម្រាប់ Bishop ជាផលិតផលរបស់ចក្រភពអង់គ្លេសនេះគឺជាផលិតផល original ហើយសម្រាប់បងបងដែលគាត់ត្រូវការឧបលើដែលយកទៅលេងប្រើធនប្រើបានយូរ Bishop គឺជាជម្រើសដ៏ស័ក្តិសមអញ្ចឹងខ្ញុំនឹងនិយាយពីផលិតផល Bishop បន្តិចសម្រាប់ Bishop នេះគឺយើងមានទាំងឧបលើជាងយើងមាន3តក75យើងមាន4តក75យើងមាន4ទឹកក100ប្រភេទជាងហើយនិងប្រភេទសត្វហើយក៏យើងមាន5ទឹកក125 12ជ្រុងដែលជាអូបលើសត្វដូចគ្នាសម្រាប់អូបលើ Bishop នេះពេលណាដែលបងប្អូនប្រើវាអាចដូចជាប្រភេទអូបលើ Monster Sound ឬក៏ Obum ឬក៏ Pro Plus ដែលបងប្អូនធ្លាប់ឃើញធ្លាប់ប្រើកន្លងមកទេកាលណាដែលបងប្អូនប្រើអូបលើ Bishop វាទាមទារឲ្យបងប្អូនប្រើ Ampli បើមិនទេយើងនិយាយពី3ទឹកក75វិញ Minimum Ampli របស់យើងក៏800វ៉ាត់ដែរសម្រាប់ Bishopប្រតិភពរបស់ចក្រភពអង់គ្លេសនេះវាស៊ីវ៉ាត់ធំពីព្រោះកន្លោចរបស់វាគឺ voice call របស់វាតសៃលួសនៃកន្លោចរបស់វានេះគឺច្រើនជុំជាងប្រភេទអូបលើដែលយើងឃើញទូទៅអញ្ចឹងមានសំណួរមួយបងបងខ្លះក៏សួរខ្ញុំថាបងខ្ញុំចង់ប្រើ3ទឹកក៏ចេះប្រើ Bishop អញ្ចឹងខ្ញុំអាចប្រើ Mixer តម្លៃ110ឬក៏140បាននេះចម្លើយគឺឆ្លើយថាគឺប្រើមិនបានទេពីព្រោះកាលណាដែលបងប្អូនជ្រើសរើសអូបលើវ៉ាត់ធំគឺបងប្អូនទាមទារឲ្យបងប្អូនប្រើ ampli វ៉ាត់ធំដូចគ្នាបានបងប្អូនយកទៅលេងវាទៅគឺវាអត់មានបញ្ហាធ្វើទុកអំភ្លីរបស់យើងសម្រាប់ផលិតផល Bishop របស់ចក្រភពអង់គ្លេសនេះបើសិនជាយើងនិយាយពី5ទឹកក125នេះគឺយើងលក់ដាច់ខ្លាំងរហូតអស់ stock រយៈពេល3ខែហើយសម្រាប់ stock របស់យើងប្រហែលជា3ឬក៏4ថ្ងៃទៀតនឹងមកដល់ហើយសម្រាប់5ទឹកក125ប៉ុន្តែតម្លៃសម្រាប់3ទឹកសំទោសសម្រាប់5ទឹកក125គឺយើងអស់ stock ប្រហែលជា3ឬក៏4ថ្ងៃទៀតនឹងមានត្រឡប់មកវិញហើយហើយសម្រាប់3ទឹក4ទឹកមិនថាជាអូបលើសង់មិនថាជាអូបលើជ្រៀងនឹងឬក៏អូបលើសັບគឺយើងមាននៅក្នុង stock ស្រាប់ពួកយើងក៏មកមកច្រើនអញ្ចឹងបងបងខ្លះក៏សួរខ្ញុំថាបងសម្រាប់អូបលើ Bishop ហ្នឹងពិតជាផលិតផលរបស់ចក្រភពអង់គ្លេសមែនអត់ចម្លើយគឺឆ្លើយថាវាជាផលិតផល original 100%បងបងខ្លះគាត់តែងតែប្រើអូបលើថៃមិនថាជាអូបលើម៉ាកណាទេ number 1 Obum Aqua អូបលើទាំងអស់នោះគឺជាអូបលើថៃតម្លៃធូរថ្លៃហើយវាទាមទារឲ្យបងប្អូនប្រើតាអំភ្លីត្រឹមតែ500វ៉ាត់មានន័យថាអំភ្លីរបស់យើងមួយ channel 250វ៉ាត់នោះគឺបងប្អូនអាចលេងវាបានយ៉ាងស្រួលពីព្រោះវាជាប្រភេទអូបលើកតូចវ៉ាត់តូចហើយតម្លៃរបស់វាក៏ធូរថ្លៃប៉ុន្តែអូបលើទាំងអស់នោះបើសិនជាយើងនិយាយពីភាពធន់នោះរឿងទី1និយាយពីសម្លេងធ្ងន់នឹងរឿងទី2គឺ Bishop គឺលឺដាច់តែម្ដងពីព្រោះនៅនឹង iMall នេះគឺយើងលក់អូបលើច្រើនហើយដោយសារបងបងពីច្រើនច្រើនតែ comment សួរថាបងមានអូបលើណាល្អជាងគេហើយថ្លៃជាងគេនៅ iMall ហ្នឹងអត់អញ្ចឹងខ្ញុំសុំណែនាំហើយសម្រាប់ម៉ាក Bishop នេះគឺថ្លៃជាងអូបលើម៉ាកថៃណាទាំងអស់មិនថាជាម៉ាកណាទេ Bishop គឺមានតម្លៃថ្លៃជាងហើយសម្រាប់ការវិខ្ចប់របស់វាក៏ដូចគ្នាសម្រាប់ការវិខ្ចប់របស់វាកេះរបស់វាប្រើ3ជាន់ដែលវាខុសពីអូបលើដតៃទៀតដែលប្រើការវិខ្ចប់តែ2ជាន់
ហើយមាន logo មាន website ហើយសម្រាប់ម៉ាកទាំងអស់នេះគឺបងប្អូនអាចឆែកនៅក្នុង website របស់គេបានហើយទីទៀតខ្ញុំនឹង link ទៅជាមួយនឹង channel YouTube ដែលជា channel official របស់ Bishop តែម្ដងដើម្បីបងប្អូនស្គាល់ផលិតផលហ្នឹងពីប្រភពបានកាន់តែច្បាស់ពីព្រោះរាល់ផលិតផល original ត្រូវតែមានប្រភពច្បាស់លាស់មិនថាជា channel YouTube មិនថាជាបងប្អូន search តាម website តាមរយៈ Google គឺបងប្អូនអាចស្វែងរកវាបានយ៉ាងងាយស្រួលសម្រាប់ផលិតផល Bishop របស់ចក្រភពអង់គ្លេសនេះបើសិនជាយើងនិយាយពីប្រវត្តិនៅក្នុងការលក់របស់ iMall របស់យើងយើងលក់ប្រហែលជា73ឆ្នាំហើយហើយតាមរយៈការសង្កេតរបស់ខ្ញុំគឺមានន័យថាបងបងភាគច្រើនដែលគាត់ប្រើបើសិនជាយើងប្រើ3ទឹកក៏ចាប់5យើងប្រើ ampli minimum មួយ channel របស់វាគឺ4 W ឡើងទៅហ្នឹងយើងអាចលេងបានដល់3ទឹកក៏ចាប់5ប៉ុន្តែបើសិនជាយើងប្រើ4ទឹកក៏ចាប់5របស់ Bishop មួយ channel របស់វាហ្នឹងយ៉ាងតិច minimum ក៏7ទៅ8 W ដែរបានអាចលេង4ទឹកក៏ចាប់5បានវាខុសពីការដែលយើងប្រើឧបលើរបស់ថៃមិនថាជាម៉ាក Core IMF ឬក៏ Pro Plus Obum អីហ្នឹងឬក៏ Monster Sound MS Series ហ្នឹងគឺយើងប្រើតាម ampli watt ទូទៅគឺយើងលេងកាត់តែសួរថាបងអាចយើងប្រើប្រភេទពួកអាកទូទៅ watt ទូទៅហើយនឹងពួកអាកធំ watt ធំអារបស់អង់គ្លេសនេះវាខុសគ្នាមិនអត្ថប្រយោជន៍របស់វាយ៉ាងម៉េចទីមួយនៅពេលដែលយើងស្ដាប់សំឡេងរបស់យើងចេញមកធ្ងន់ល្អសំឡេងរបស់វាចេញមកបើសិនជាយើងនិយាយគឺវាទាំង low ទាំង mid ទាំង high គឺចេញមកធ្ងន់តែម្ដងអានឹងរឿងទី1ទី2អាការដែលយើងបើកងាយដាច់ងាយឆេះនៃក្លោតអូបលើរបស់វាគឺតិចមែនតើបើសិនជាយើងនិយាយពីភាគរយវិញសង្កត់ថារហូតដល់3%អត់ឃើញទេនៅក្នុងការដែលយើងបើកទៅធ្វើឲ្យឆេះដាច់ក្លោតរបស់វាអញ្ចឹងនេះតាមរយៈបទពិសោធន៍របស់ខ្ញុំដែលខ្ញុំលក់ហើយខ្ញុំសង្កេតមើលចំណាំមើលហើយខ្ញុំជួសជុលទៀតអញ្ចឹងតាមរយៈBishop នេះតើតាវាស័ក្តិសមមិនបងបងដែលលេងទម្រង់បែបម៉េចសម្រាប់ Bishop នេះវាស័ក្តិសមជាងគេបងបងដែលប្រើជាលក្ខណៈគ្រួសារក៏ត្រូវការសម្លេងធ្ងន់សម្លេងមេតសម្លេងលោខ្លាំងហើយបើសិនឲ្យសាប់សាប់អុកធ្ងន់អញ្ចឹងក៏ប្រើពួកនេះគឺល្អទី2បងបងដែលលេងជាលក្ខណៈក្លឹបដូចបងបងដឹងហ៎ក្លឹបគឺគាត់ចាក់រងថ្ងៃគាត់លេងខ្លាំងខ្លាំងហើយលេងប្រចាំថ្ងៃតែម្ដងអញ្ចឹងអូបលើប៊ីសបនេះគឺជាជំរឿនដ៏ស័ក្តិសមព្រោះយើងប្រើអានេះទៅវាល្អវាអត់ងាយដាច់វាអត់ងាយខូចទី3បងបងលេងបាសតាមភូមិតែគាត់ត្រូវការលេងសាប់ម្ដង8គ្រាប់12គ្រាប់ហើយគាត់ប្រើ4ទឹកឡាញអរេ4ទឹកដាច់ឬក៏4ទឹកដប់ឬក៏3ទឹកដប់អញ្ចឹងប៊ីសបនេះគឺជាជំរឿនដ៏ស័ក្តិសមហើយអតិជនភាគច្រើនដែលខ្ញុំសង្កេតមើលគឺទិញដាក់តាមវត្តដែលគាត់មកវត្តអញ្ចឹងគាត់មានមឈុតរបស់គាត់សម្រាប់ចាក់បន្ទានអីចឹងណាសម្រាប់ឲ្យក្មេងៗគាត់រាំតាមវត្តអីចឹងទៅបន់អីបចុះសីមាឬអីផ្សេងៗចឹងអាហ្នឹងក៏គាត់រៀបមឈុតដែរគាត់រៀបជាទូទៅមឈុតរបស់គាត់លបាក់ផែ3000តិចតួចហ្នឹងគាត់មានធុងសាប់5ទឹកដប់មកគូធុងឡាញអរេហ្នឹង4ទឹកដប់ឬក៏3ទឹកដប់ហ្នឹងមកគូហើយក៏ប្រើអំភ្លីទៅឃើញតាមរយៈបទពិសោធន៍របស់យើងនេះគឺBishop នេះគឺវាជាប្រភេទឧបលើមួយដែលលក្ខណៈពិសេសរបស់វាបើសិនជាយើងមើលពីខ្ញុំសុំលើកនេះបន្ថែមបន្តិចខ្ញុំលើកដូចអត់ចង់រួចទៀតនេះសម្រាប់ Bishop នេះគឺនៅមេដៃរបស់វាជាមួយនឹង frame របស់វាគឺចាប់ដោយសោតាន4គ្រាប់ដែលវាជាប្រភេទឧបលើមួយដែលវាអត់បារម្ភពីការអង្កលមេដៃនៅពេលដែលយើងវាយខ្លាំងៗទៅគឺអត់បារម្ភទេពួក Bishop តាមពីលោកមកគឺអត់មានប្រវត្តិអង្កលមេដៃតែម្ដងពួកនៅពេលដែលយើងលេងខ្លាំងកាលណាដែលបងប្អូនប្រើប្រភេទឧបលើដែល grip ដោយសោតាន់គ្រឹបមេដៃជាមួយនឹង frame របស់វាឆ្អឹងរបស់វានេះគឺវាអត់អង្កលមេដៃបាននេះអាហ្នឹងបងៗតាមរយៈបងៗដែលលេងបបលេងបាសតាមភូមិហើយបបសោតច្រើនសម្រាប់5ទឹកមកគូរបស់វាគឺ360ដុល្លារសម្រាប់5ទឹកនេះឥឡូវនេះគឺប្រហែលជាយ៉ាងយូរ7ថ្ងៃយ៉ាងលឿន4ទៅ5ថ្ងៃគឺមានចូលហើយសម្រាប់5ទឹកអញ្ចឹងសម្រាប់បងៗដែលចង់បានផលិតផលរបស់ចក្រភពអង់គ្លេស original ផលិតផលអង់គ្លេសតែម្ដងមិនមែនយកមកបន្តែមនៅនេះហើយប្រាប់ថាអង់គ្លេសឥតលីអីសេតលើយើងហៅអត់ទេអានេះគឺផលិតផល original យើងមាន website យើងមាន channel YouTube official យើងមានពាំចង់និយាយថាមាន link ជាច្រើនដែលយើងអាច search ទៅលើប្រភពនៃផលិតផលមិនច្បាស់ព្រោះភាគច្រើនខ្ញុំឃើញបងបងភាគច្រើនដែលគាត់អត់ទាន់មានចំណេះដឹងនៅក្នុងការជ្រើសរើសផលិតផលហ្នឹងគឺហានិភ័យនៅក្នុងការទិញផលិតផលខុសគឺច្រើនអញ្ចឹងដើម្បីឲ្យបងប្អូនតែញផលិតផលឲ្យបានផលិតផលសុទ្ធ 100% ជួលចាយលុយចង់បានរបស់ល្អហើយមិនចង់បានផលិតផល copy ទេទៅអញ្ចឹងអានេះតិចខ្ញុំដាក់ link ឲ្យសម្រាប់ឲ្យបងប្អូន search ព័ត៌មានបន្ថែមតទៅជាមួយផលិតផល Bishop ហើយសម្រាប់ផលិតផលចក្រភពអង់គ្លេស Bishop នេះគឺទទួលបានការគ្រប់គ្រងច្រើនមិនមែនតែនៅអង់គ្លេសសម្បីប៉ៃអឺរ៉ុបក៏ប្រើដែរហើយប្រទេសឡាទីនក៏គាត់ប្រើដែរអញ្ចឹងសម្រាប់ Bishop នេះគឺសម្រាប់បងបងដែលគាត់ចង់លេង
ជាលក្ខណៈអាជីពដូចជាក្លឹបដូចជាបាសតាមភូមិហើយលោកបងបងខ្លះគាត់ដាក់4 5ឈុតដែរហើយនៅតាមវត្តហ្នឹងគឺសម្រាប់មានកម្មវិធីចុះសម្ាយហ្នឹងគឺគាត់ដាក់អាហ្នឹងអញ្ចឹងយើងរៀបបានច្រើនហើយសួរថាចុះបងបើសិនជាយើងទិញអូប្លើស៊ីនស៊ីនធុងស៊ីនស៊ីនតែគេវាយកេះមកជាមួយនឹងអូប្លើដែលយើងទិញចេះហើយយើងតឡើងធុងយើងនៅនេះតើវាខុសគ្នាយ៉ាងម៉េចអាហ្នឹងខ្ញុំសុំចែកម្លេះចំណេះដឹងតិចអ្វីដែលវាខុសគ្នាគឺវាខុសគ្នាត្រង់ថានៅពេលដែលបងប្អូនទិញផលិតផលវាយកេះពីគេមកគេមានម៉ាកឧទាហរណ៍ម៉ាក A អញ្ចឹងចុះអញ្ចឹងគេអាចលក់តម្លៃណាក៏បានដែរពីព្រោះអាហ្នឹងជាម៉ាករបស់គេហើយទី2ទោះបីជាបងប្អូនដោះមកឃើញអូប្លើហ្នឹងគឺវាអត់បានមេដាយប៉ុណ្ណឹងអត់បានហ្វ្រេមប៉ុណ្ណឹងនិយាយឲ្យចំទៅអត់បានអូប្លើលក្ខណៈសម្បត្តិល្អបែបហ្នឹងទោះបីជាវត្តទូជាហ្នឹងឆ្អឹងទូជាហ្នឹងហើយនឹងកទូជាហ្នឹងក៏ដោយគឺបងប្អូនអត់អាចមានជំរឿននៅក្នុងការដោះដូរទី2ការចំណាយបងប្អូនអាចចំណាយលើសគុណនឹង2គុណនឹង3នៃប្រភេទធុងដែលយើងតម្លើងជាធុងខ្នាតល្អដែលយកជាងដែលមានជំនាញនិងបទពិសោធន៍ច្បាស់លាស់នៅក្នុងការធ្វើធុងហើយយើងទិញអូប្លើយកទៅចាប់ដាក់ខ្លួនយើងអញ្ចឹងមានន័យថាការដែលបងប្អូនដំឡើងធុងដោយខ្លួនឯងទីមួយបងប្អូនមានសិទ្ធិនិងអធិភាពនៅក្នុងការជ្រើសរើសផលិតផលណាក៏ដោយទៅតាមអ្វីដែលបងប្អូនចង់បាននិងលទ្ធភាពរបស់បងប្អូនទី3អ្វីដែលសំខាន់បំផុតនៅពេលដែលយើងរៀបច្រើនទៅគឺបងប្អូននឹងឃើញភាពខុសគ្នារវាងការចំណាយបងប្អូនយ៉ាងច្រើនមែនទែនអញ្ចឹងបានជាបងបងខ្លះដែលលាជាលក្ខណៈអកដងអកកែហ្វីជឺគាត់ច្រើនតែកំងអូប្លើប៊ីឈប់ទៅចាប់ហ្នឹងដាក់តែម្ដងហើយសម្រាប់ឡាញអារ៉េក៏យើងមានដែរពីព្រោះសម្បកឡាញអារ៉េយើងគ្រាន់តែមានតែសម្បកអីប៉ុន្តែបងប្អូនអាចកំងគ្រឿងតាមអ្វីដែលបងប្អូនចង់បានគ្រឿងចិនគ្រឿងថៃឬក៏បបប៊ីឈប់នេះគឺបងប្អូនកំងមកគឺយើងចាប់ឲ្យតែម្ដងអញ្ចឹងបងប្អូនអត់បារម្ភថាបើសិនឧទាហរណ៍ថាបងប្អូនកំងបាសតែគេវាយកេះមកអេបងប្អូនដោះមកជួនកាលអេគុយរបស់វាវាប្រើអេគុយ55ឬក៏ប្រភេទធម្មតា75អញ្ចឹងទៅតែបងប្អូនអាចដោះដូរបានទេបងប្អូនមិនអាចទៅដោះដូរចង់បានកន្លោចធំឬក៏សែលធំជាងហ្នឹងចង់បានអូម៉ាថាអូប្លើរបស់វាស៊ីនមកក100ប្រភេទឆ្អឹងធម្មតាបងប្អូនចង់បានប្រភេទក125មេដាច់3ទឹកអញ្ចឹងតងុនគ្រាន់អូប្លើរនេះមកគ្រាប់ចង់20គីឡូអញ្ចឹងបងប្អូនមិនអាចទៅកំងបានទេព្រោះហ្នឹងគឺជាម៉ាក់របស់គេស៊ីនមកគេវាយកេះមកហើយបងប្អូនចង់ដោះដូរគេអត់ដោះដូរបងប្អូនណាអញ្ចឹងបងប្អូនអត់មានជំរឿននៅក្នុងការដោះដូរទេទីពីរតម្លៃវាថ្លៃកណ្ដាប់ផលិតផលសម្រាប់មកគឺតម្លៃវាថ្លៃអញ្ចឹងសម្រាប់ការណាដែលបងប្អូនតម្លើងទិញគ្រឿងយកទៅដាក់ខ្លួនឯងបងប្អូនចង់បានអូប្លើអូរីជីណលបងប្អូនអាចយកចាប់ដាក់បានតែបងប្អូនត្រូវដឹងថាកន្លែងណាដែលមានផលិតផលអូរីជីណលលួចបងប្អូនអានេះសំខាន់មិនមែនយកផលិតផលចិនមកចេះតែប្រាប់ថាអង់គ្លេសអាល្លឺម៉ង់អង់គ្លេសអាល្លឺម៉ង់គ្រប់ទៅគ្នាងាប់បាត់ហើយអញ្ចឹងយើងត្រូវដឹងពីប្រភពរបស់វាសម្រាប់អូប្លើប៊ីឈប់នេះគឺនៅលើកេះរបស់វាក៏មាន website មាន logo ដែរទាំង4ជ្រុងរបស់វាគឺមាន logo និង website យើងទាំងអស់បងប្អូនអាចវាយទៅ website ក៏ឃើញដែរផលិតផល original ទាំងអស់ត្រូវតែមានប្រភពច្បាស់លាស់សម្រាប់ឲ្យយើង search ព័ត៌មានដែលតាក់ទងជាមួយនឹងផលិតផលហ្នឹងអញ្ចឹងតួយ៉ាងដូចជាផលិតផល Bishop នេះហេតុអីបានខ្ញុំអត់សូវ live ដោយសារ5ទឹកនេះអស់ stock យើងអស់ stock ប្រហែលជា3ខែដោយសារបញ្ហា covid អា production line ហ្នឹងគឺយឺតយ៉ាវមែនទែនអញ្ចឹងវាធ្វើឲ្យយើងខ្វះខាតឯបានគុតគងតការអតិជនចេះសេះ5ទឹក Bishop នេះគឺឥឡូវហ្នឹងបើសិនជាយើងនិយាយពីរយៈពេលយើងដាច់ស្តុកចូលជិត4ខែនេះតោះតាអាទិត្យក្រោយវាជាអាទិត្យក្រោយយ៉ាងយូរហ្នឹងអាចមកវិញហើយសម្រាប់បងបងណាដែលចង់បានផលិតផល Sin Original របស់អង់គ្លេសតែម្ដង Bishop នេះគឺជាជំរឿនដ៏ស័ក្តិសមហើយបើយើងនិយាយពី5ទឹក Bishop នេះតាំងពីខ្ញុំលក់មកដូចជាអត់ទាន់ប្រទះឃើញអូប្លើណាមួយដែលភ្នៀវបើកឆេះកន្លោតយកមកឲ្យខ្ញុំជួសជុលដូចជាអត់ទាន់មានហ្មងបើ3ទឹកមានដោយសារ3ទឹកភាគច្រើនគាត់ធ្វើអូប្លើវត្តធំអំភ្លីធំហើយ3ទឹកវាវ៉ាត់អូរីជីណលរបស់វា6វ៉ាត់ឬក៏7វ៉ាត់តែជួយជូនភាគច្រើនគាត់ប្រើដល់ CR 12ដល់ប្រើដល់ CR 20អញ្ចឹងកម្លាំងវាធំជាងខ្លាំងពេកហើយគាត់បើកអប្រយ័ត្នគឺងាយគឺអាចនឹងដាច់បន្តិចមិនក៏មិនច្រើនដែរខ្ញុំទៅប្រទះបើ3ទឹកក៏75ដូចជាឃើញមានតែ2គ្រាប់ទេមកប៉ុន្តែបើ5ទឹកនេះដល់អត់ទាន់ប្រទះមួយគ្រាប់ក្នុងការជួសជុលខូចអីមកគឺអត់ទេអញ្ចឹងបានន័យថាតាមរយៈការសង្កេតរបស់ខ្ញុំនេះខ្ញុំឃើញថាអូប្លើនេះគឺគុណភាពល្អមែនទែនហើយបងបងខ្លះដែលគាត់ធ្លាប់ប្រើអូប្លើថៃសាក់ដូមកប្រើ Bishop នេះវិញខ្ញុំធានាថាបងប្អូននឹងដឹងពីភាពខុសគ្នាប៉ុន្តែដូចជាខ្ញុំនិយាយចឹងបើសិនជាបងប្អូនប្រើ3ទឹកក75បងប្អូនត្រូវមានអំភ្លី minimum 800វ៉ាត់មានន័យថា channel output របស់វា minimum ក៏ត្រូវ400វ៉ាត់ដែរអាហ្នឹងយើងបានយើងលេងមួយវាបានប៉ុន្តែផ្ទុយមកវិញបើសិនជាយើងមានអំភ្លីត្រឹមតែ500វ៉ាត់យើងអាចលេងប្រភេទអូប្លើដូចជា IMS ដូចជា Aqua 4ទឹកក35ក75យើងលេងបានមួយគូប៉ុន្តែបើសិនជាមាន500វ៉ាត់ចង់មកលេង Bishop 3ទឹកក៏ធុងស្ទើរដែរអញ្ចឹងវាទាមទារអំភ្លីវ៉ាត់ធំជាងប្រភេទអូប្លើរបស់ថៃដែលយើងឃើញនៅលក់នៅលើទីផ្សារដោយសារអាកតានឲ្យធ្វើសម្លេងរបស់វាធ្ងន់ល្អហើយវាធន់នៅក្នុងការបើកវាអត់ងាយដាច់កឡោតឆេះកឡោតហ្នឹងគឺអត់មានងាយអាហានិភ័យហ្នឹងកើតឡើងទេអញ្ចឹងតោះ
CR12 របស់យើងឥឡូវយើងមានតែម៉ាក sound standard តម្លៃ380 dollar ហើយវ៉ាត់ original ណា CR12 របស់យើងយើងអាចលេងបើសិនជា Bison នេះអាចលេងបានមួយគូលេងបានតែ overlap Bison នេះមួយគូសូមបញ្ជាក់ណាប៉ុន្តែបើសិនជាលេង overlap Monster Sound MS 18100 series ថ្មីគឺអាចលេងបានរហូតទៅដល់4ទៅ6គ្រាប់ CR12 របស់យើងអញ្ចឹងអាកាលណាដែលបងប្អូនចង់ប្រើឧបលើអីបងប្អូនថាទីមួយបងប្អូនខ្លះក៏គាត់មានអំភ្លីវាងាយស្រួលនៅពេលដែលយើងរៀបអំភ្លីថ្មីគឺងាយមែនតើមានន័យថានៅពេលដែលយើងចង់ប្រើសាប់ប្រមាណសងប្រមាណប្រើឧបលើម៉ាក់អីចង់ខ្ញុំរៀបអំភ្លីតាមនឹងឲ្យងាយមកប៉ុន្តែបងប្អូនខ្លះក៏មានអំភ្លីខ្លះហើយនៅផ្ទះអញ្ចឹងក៏ចង់ទិញឧបលើឲ្យត្រូវជាមួយនឹងអំភ្លីរបស់គាត់អាហ្នឹងឯងដែលបងប្អូនត្រូវតែដឹងថាបងប្អូនមានអំភ្លីប្រមាណវ៉ាត់ម៉ាក់អីគេហើយមួយវិញទៀតជាការចែកលេខបទពិសោធន៍របស់ខ្ញុំគុំសើដោតទៅលើលេខដែលនៅលើអំភ្លីរបស់យើងពេកជាពិសេស CR Siri CR ខ្ញុំនិយាយមកពូព្រោះអំភ្លី CR នេះគឺមានច្រើនប្រភពជាងជាងនៅស្រុកខ្មែរយើងពេលខ្លះគាត់ទិញតែសំបក CR ហ្នឹងហើយទិញគ្រឿងមកយកមកតម្លើងខ្លួនឯងអញ្ចឹងវាមិនមានស្តង់ដាវាមិនមាន engineer control ទៅលើ quality អត់មាន QC ទាំងអស់អញ្ចឹងយើងអត់អាចចង់និយាយថាវាដូចជាលក្ខណៈរោងចក្រធំៗដែលគេផលិតគេមានស្តង់ដាគេមាន QC ធំទៅអញ្ចឹងយើងដឹងថាអូប៉ុណ្េះវត្តលេខប៉ុណ្េះគឺលេខបានប៉ុណ្េះលេខ12នេះគឺលេខបានប៉ុណ្េះប្រមាណគ្រាប់ឧបលើនេះគឺយើងដឹងតែម្ដងអញ្ចឹងអាការដែលយើងទិញអំភ្លី CR នេះគឺវាមានច្រើនប្រភពហ៎អញ្ចឹងបងបងខ្លះនៅពេលដែលទិញអំភ្លី CR កុំយកកតាតម្លៃក្នុងការសម្រេចចិត្តទិញផលិតផលមួយពីព្រោះគ្រាន់តែគេកេងតាត្រង់ស្ទើពីជប៉ុនមកចិនហ្នឹងឧមាថាបើបងប្អូនទិញ CR 20វាឡើង50ជាងគ្រាប់ទៅត្រង់ស្ទើអញ្ចឹងបងប្អូនគិតក្នុងមួយគូខុសគ្នា3ដុល្លារចាក់គាត់ខុសត្រង់ស្ទើហ្នឹងបញ្ចូលរាប់រយបាត់ទៅហើយអញ្ចឹងមិនមែនបានទេថា CR 12វ៉ាត់ original Monster Sound មានកេះមក530ហើយមានតម្លៃខ្លះ300ជាងទៀតហើយមានអា CR 20ខ្លះ CR 20ខ្លះដូចតម្លើងវ៉ាត់អញ្ចឹងទៅណាគេលក់ត្រឹមតម្លៃ310 320ហើយបងបងខ្លះគាត់អត់ដឹងគាត់នៅតែពួកពេលតែគាត់ឃើញគេគេប្រើ CR 20គេវាយបាន5ទឹកក100បាន4ទៅ6គ្រាប់គាត់ទិញកន្លែងគេទិញតម្លៃ310 320គាត់យកតម្លៃ4ទៅ6គ្រាប់ដូចគ្នាអញ្ចឹងយកមកឆេះបដ້ອຍអញ្ចឹងយើងត្រូវដឹងថាប្រមាណវ៉ាត់ត្រង់សើវាប្រមាណគ្រាប់ដុំភ្លើងវាដុំភ្លើងប្រភេទម៉េចអញ្ចឹងយើងត្រូវមើលអាកន្លែងហ្នឹងដែរហើយសម្រាប់នឹងឯមករបស់យើងនេះគឺបងប្អូនចង់បានអាវ៉ាត់ original ក៏យើងមានចង់បានអាវ៉ាត់ original បានអាវ៉ាត់តម្លើងអាហ្នឹងនិយាយភាសាអាវ៉ាត់តម្លើងអាហ្នឹងសម្រាប់បងបងណាដែលគាត់មិនសូវមានថវិកាអាហ្នឹងក៏វាដែរបងបងខ្លះមកសួរនឹងយើងគឺក៏អត់សួរថាអានេះវ៉ាត់ស៊ីនមិនស៊ីនរបស់ក្រុមហ៊ុន original មានបានធានាអត់ទេក៏សួរថាតម្លៃទេហើយដើរជ្រែគេយ៉ាងទៅកន្លែងណាធូរថ្លៃក៏ទៅទិញកន្លែងហ្នឹងអញ្ចឹងបែរថាក៏អត់តន់ឆ្លាតវៃពិតប្រាកដក្នុងការចាយលុយទេអ្នកដែលឆ្លាតវៃពិតប្រាកដក្នុងការចាយលុយមានន័យថាគាត់សួរផលិតផលហ្នឹងវ៉ាត់ original ប្រមាណត្រង់ស្ទើរឲ្យគេប្រមាណគ្រាប់ហើយមានបានធានាអត់គាត់ក៏សួរអញ្ចឹងហ្មងអញ្ចឹងគាត់ទិញតែម្ដងគឺហើយហើយបងបងខ្លះទិញច្រើនដងទិញច្រើនដងចេះតែខុសហើយគាត់ថាទិញអត់បានផលិតផលវ៉ាត់ស៊ីនផលិតផលស៊ីនមានបានធានាគាត់ចេះតែល្អអញ្ចឹងតែតាមពិតគាត់អត់ដឹងថាខ្លួនគាត់រលរបស់ធូរថ្លៃអញ្ចឹងហើយដែលជាបងបងភីច្រើនដែលគាត់ទិញគេច្រើនតែខុសពីម្ដងហ្នឹងគាត់មកទិញនឹងអាយមកទិញតែម្ដងហើយគឺត្រូវតែម្ដងហើយមួយវិញទៀតចំណេះដឹងរបស់ខ្ញុំមួយទៀតបងបងភីច្រើនដែលប្រើភ្លើងម៉ាស៊ីនប្រើភ្លើងម៉ាស៊ីនក៏ដូចគ្នាដែរកាលណាដែលយើងប្រើភ្លើងម៉ាស៊ីនយើងត្រូវធ្វើយ៉ាងម៉េចឲ្យតង់ចុងភ្លើងរបស់យើងក្រង់ទីស្មើថេល្អហើយបងបងខ្លះក៏ប្រើអូតូទប់ភ្លើងទៀតអាហ្នឹងបានវាសុវត្ថិភាពទៅលើអំភ្លីទៅលើក្រាហ្វិកលើមីកស័ររបស់យើងហានិភ័យមួយនៅពេលដែលយើងប្រើភ្លើងខ្សោយគឺផលិតផលប្រើអគ្គិសនីរបស់យើងជាពិសេសអំភ្លីឬក៏មីកស័ររបស់យើងងាយខូចហើយបងប្អូនត្រូវដឹងថាកាលណាដែលយើងជួសជុលគឺអស់លុយច្រើនហើយរឿងទី1ទី2កាលណាយើងរោជាងឬក៏មិនជួបឬក៏មិនស្គាល់ជាងដែលមានជំនាញគឺបងប្អូនហានិភ័យមួយធ្វើឲ្យធ្វើទៀតធ្វើឲ្យធ្វើទៀតយ៉ាងប្រយ័ត្នឡើងនឹងតិចតោះកណ្ដាលម៉ាក់អីគេសម្រាប់អូបលើទាំងអស់នេះគឺម៉ាក់ Bishop ទាំងអស់ឥឡូវខ្ញុំសូមជំរាបតិចសម្រាប់ Bishop បងលេនេះគឺយើងមាន3ទឹកក75មកគូរបស់វា180ដុល្លារបងប្អូនច្បាស់ឆ្ងល់ចំ Bishop 3ទឹកថ្លៃជាងជីប4ទឹកទៀតដោយសារអីផលិតផលនេះគឺផលិតផលគុណភាពបើយើងនិយាយទៅគឺផលិតផលនេះគឺស្តង់ដារតែម្ដងហើយផលិតផលនេះគឺយើងសាកសមជាងគេដូចខ្ញុំរៀបរាប់ពីមុនអញ្ចឹងបងបងដែលចង់ទិញអត់សូវចង់អស់លុយច្រើនទិញហើយសម្លេងលឺអាមីតសម្លេងឡូរបស់វាលឺខ្លាំងបងប្អូនយល់នេះគឺល្អហើយមួយទៀតបងបងភីច្រើនដែលច្រើនតែមានបញ្ហាច្រើនតែឆេះគ្រាប់អូបលើលេងនេះទីឆេះលេងនេះឆេះបងប្អូនប្រើនេះជួនកាទៅបងប្អូនប្រើអំភ្លីធំពេក
chiên cầm láng upload rồi bỏ dưỡng chẳng ngờ nó có thưa ai upload bỏ dưỡng như đặt cái láng bỏ vị đài hay bị chọn đấy vì tiêm tia cầm láng âm phí thông chiên profile upload đặt tay để bong bong lọc khơi nhà lưới tìm xa chẳng xem bong bong đại quan bên đầm ca từ lưới upload tập original nó cứ ai hồ tên bàn nơi nắng ai mò rồi bỏ dưỡng hay upload tập phao thì nếu upload tập phao original sắp mười phía rồi hay nhưng mà bây tắc coi chấp bé mà tay nơi lưới tông này cứ đạo đó thì mới nhầm xong lượt mà hàng tích chắc sẽ mẹ bông bông để cho mà bây tắc coi chấp bé mấy cứ ai đi bán đây nhớ đã chết chá đấy đã chết và đã chết để cho bằng một nhầm mà nếu cứ chia bây tắc coi chấp bé bị chọc sẽ mẹ bây tắc này cứ mà khóa bò vía cứ buôn nổi vặt đây mà cô bò vía cứ mà rồi 80 đô la hay drop là tập hợp bishop tầng ngõ nơi lưu cái miền logo ba cái má nơi lưu upload có miền sticker này đi miền mạ miền ai original bọc kia nơi lưu cái năng tài mỏng đây là lưu upload năng mỏng mình bán mất bật on đi nè chẳng sẽ mẹ bong bong đại con lên chỉ lẽ cả nè chip của thầm lát dương lên là cả nè chip rồi cứ dương gì bị sao mắt thao hồ xí rồi cứ chip cắm nó dương thời cao upload nào mỗi đại bao tới việc sợi khâu sợi cho lôi bao dương cả nè tại vì khối việc khát pin vật liệu bao dương việc khát lôi cạp bao dương này chúng ông là bishop này cứ bị xả xong những cái hay xong chả ta dùng miếng chặt bị bay tắc lang từ xem mẹ bishop này nè hay xem mẹ lẽ cái nào bị xe xong qua từ lơ bờ buôn tắc dùng miếng tiếng upload chiếc nó upload sạp hay bishop cứ nghe gì upload sạp mong phải mở tài liệu cột bảo viết miếng xe so s xem đại từ lơ sạp bù phơ anh ấy cứ chịu upload sạp này hay upload buôn tắc bao nhiêu còn miếng upload chiếc này hay bong bong khác quạt trong tài lang tài thông chiếc mà cứ tới quạt phở co mà rồi từ cứ cầm lang ốc một cái con lò hai bên sân là dương vậy vì anh lấy dương bởi chạm xe anh buồn lắng từ xe anh buồn tới cứ dương bởi buồn tắc com rồi nó cứ đã mong một con tay nó sẽ bị sọ bên sân thì dương bởi ôp lỡ tu tư đôi chỉ profile bỏ thay ai em e à coi nó bởi xe anh buồn vay bán buồn quá và tại đi vay bán bị quá về bố ôp lỡ bị sọ bị tiêm tiêu vật thông tay lòng chẳng ca bởi vé vì anh sai từ lưu tùm rung rồi bỏ dương vì vụ bong bong khác quan cơ thay ôp lỡ phía chân chờ đậu bỏ chân nó miền bỏ xin này thì mẹ bị sọ nó cứ original tao bấm năm mươi sáu xem ai comment số bán hay xem mẹ bishop này nhưng mà sao bán lại thế để sao mà dạng này khi mà nó vô thì mỗi lần càng nghe xem phong hay là ngày đấy còn nó khởi phụ bishop nó chất châu stock mà với nhé xem mẹ phải ám tắc trong xem mẹ bong bong để cho man phải ám tắc bishop ba chỉ dạng chú mà tất lướt buôn ngày nâng tập lắm châu stock mà với nhảy xem mẹ bong bong để cho man play the part bắt chạm phục ăn lưới original hay bong bong để trong đăng testing mới proper upload thay mình tha chỉ mà ấy chip i3 ấy tha da number one ấy đó bọn con sạp phở bishop hay dương sạp compare mờ tha ta cũng nó phiền xâm lấy bảo phía dạng mình hay mùa hai đấy ban chia bia chip là phong mới đầy thay chương kì xem ai đấy cứ bởi xa này dương dưới tiếp tiếp tư tầm lại là bảo phía thay chương upload thay bởi dương dưới bì bảo phê này cứ nghe không ca mệnh mê thà này nó bị đạo bóng vốn khối cả là bảo phía của miền xín luôn nơi nâng ai mô bao nhiêu này hãy cả lát xin original tại bà rộng hay viên nghi xuống nó không ca ở chút chua tiết phụ bóng bóng khá lát quạt phở phụ phụ mì đáy phí chuẩn hay phụ phê ốc bà lật phá bà thái á nó phê để chút chút cứ bà tìm mối cứ cả lát viên thay thì phí về tìm tiết chương này mình chẳng đến khăn nông ca thử và tại vì mẹn bà đây tha xâm lên rồi bảo vi ở trái đi còn là tha tùm rung nó không ca bia là ốc lớn lắm bê khắc cứ bỏ bạn nó không ca repair vậy. Và ta sẽ mẹ bishop này cứ nghĩa nghĩa xuống nó không ca chú chul cường black có sử bố và ta nghĩa tới bộ phê em tắc này tạm bởi lũa mắt đôi toàn mình khơi mà có chè mà quên tế anh ấy tạm dạy bỏ sau bọc nhầm đầy nhầm lũa chú để tệ chú này pra tay mà đó ta hả lời bong bong nam mình xử mối phê tiếp phê em tắc co mở rối bishop miên tế mình phê em tắc co mở phê phê em bà cú mở rối bây giờ học co mở rối mình đã buồn tắc ná bishop này ở miên bờ phê em tắc co mở rối tế trong bàn mở phèm tắc con rồi ai vô mạng monster của bán number one của bán nó miên con rồi chip có miên con rồi đây xem ông lấy chip dùng miên này con rồi có miên con mới về vẹn của miên kì chứ xong chuẩn bị em thích xem ai mau bao giờ nữa là dương thời ca bộc lực pro pin nè này lực đại văn trong xem em bốn bốn nơi ta mình đã khát đại miền bầm non chọn thưa cái hay nơi đi tìm nông bính ở lại ní cứ ai mò bao giờ thời cam bỏ pin nè hay xem đẹp ở ca nó không ca ní mình mang tham máu lực đại tài văn thế cứ bây giờ này cứ dừng riêng
បច្ចេកទេសទាំងអស់គ្នារបៀបជួសជុលទៅលើផលិតផលរបស់យើងរបៀបដំឡើងធុងបាសរបៀបផ្សេងភ្លើងហើយមានឱកាសក៏យើងអាចរៀនជាមួយគ្នានឹងរបៀបនៅក្នុងការ line នៅលើប្រព័ន្ធ digital នេះបានដែរអញ្ចឹងសម្រាប់បងប្អូនជាបរិសុទ្ធទី1បងប្អូននៅនេះគឺមានឱកាសទី1មានប្រាក់ខែគោលទី2គឺមានកន្លែងស្នាក់នៅ free ទី3គឺបានន័យថានៅពេលដែលយើងទំនេរពីការងាររបស់យើងគឺយើងអាចសិក្សាផ្នែកជំនាញបន្ថែមបានពីព្រោះនៅនេះគឺការងារយើងមានច្រើនដោយសារ IMO របស់យើងមានអតិថិជនច្រើនមិនថាជាផ្នែក sales customer មិនថាជាផ្នែក service មិនថាពីផ្នែក line គឺសិតតែរវល់ទាំងអស់គ្រប់ផ្នែកអញ្ចឹងយើងអាចមានឱកាសរៀនច្រើនពីគ្រប់ផ្នែកទាំងអស់នៅក្នុង IMO របស់យើងជាពិសេសបងប្អូននៅតាមបណ្ដាខេត្តអ្នកដែលចាប់អារម្មណ៍នឹងគឺអាចផ្ញើ CV ចូលក្នុង page របស់យើងបានហើយសម្រាប់បងប្អូននៅតាមបណ្ដាខេត្តយើងឲ្យអត្ថភាពទៀតបានន័យថាបងប្អូននៅតាមបណ្ដាខេត្តអាចសម្ភាសតាម Telegram បានណាសូមបញ្ជាក់អញ្ចឹងពេលដែលសម្ភាសត្រូវមាន profile អីត្រឹមត្រូវមិនដាក់ profile ហុកអង្គរវត្តហុកស្រីស្អាតអីហើយមកសម្ភាសរកការងារធ្វើអីមិនដាក់អីណានិយាយហើយបងប្អូនមកខ្លាំងមកសម្ភាសរកការងារខ្លួនឯងប្រុសឯងដាក់រុកស្រីឯងដាក់រុកស្រីស្អាតអីណាមកខ្ញុំគាត់តែឃើញ profile ខ្ញុំអត់ចង់និយាយមួយហ្មងអានោះនិយាយការប៉ះណា Facebook ក៏ដូចគ្នាដែរមកសុំការងារធ្វើខ្លួនសម្លេងចេញមកស្រីអីប្រុសឯងដាក់រុកមក profile សស្រីស្អាតអីណាមកអូចាប់ហើយគាត់តែឃើញតែ profile អត់ចង់និយាយជាមួយទេអញ្ចឹងមុននឹងយើងសម្ភាសការងាររៀបចំ profile អីត្រឹមត្រូវមក Telegram ក៏ដោយ Facebook ក៏ដោយណារៀបចំឲ្យត្រឹមត្រូវឲ្យមានលក្ខណៈពិតប្រាកដបង្ហាញអត្តសញ្ញាណជាយើងមិនមែនជាស្រីស្អាតឬក៏ដាក់អីរូបភាពអីផ្សេងផ្សេងអីសិសីអីមិនអាចទេហើយអានេះគឺជាការចែកម្លែកដែរព្រោះបងអូនខ្លះមកសម្ភាសការងារតាម Telegram តាម Facebook ដាក់ profile មករូបស្រីស្អាតអីខ្ញុំអត់សម្ភាសទេអាហ្នឹងគាត់តែឃើញ profile ធ្លាក់ direct មកហើយឈ្មោះក៏អញ្ចឹងដែរឈ្មោះអីដូចថាឈ្មោះសុកចម្រើនអញ្ចឹង profile ហ្នឹងក៏ត្រូវតែឈ្មោះហ្នឹងដែររូបភាពហ្នឹងក៏ត្រូវតែឈ្មោះយើងដែរអាហ្នឹងខ្ញុំនិយាយហើយណាបើចង់មកសម្ភាសការងារអាហ្នឹងគ្រាន់តែលក្ខណៈធួធួខ្លះខ្លះហើយបងអូនខ្លះចង់ធ្វើការងារឈ្មោះខ្លួនឯងក៏មិនដាក់ទៅដាក់អីណាផ្សេងឯណាបេះដូងឯកាយអញ្ចឹងទៅហើយរូបភាពដាក់អីផ្សេងអញ្ចឹងទៅគ្រាន់តែគេឃើញធ្លាក់ direct ហ្មងមិនសម្ភាសមួយមកខាតពេលចឹងអូខេអញ្ចឹងបងប្អូនបារោះណាដែលមានចំណាប់អារម្មណ៍ចង់ដាក់ CV ឬក៏ចង់ធ្វើការនៅ IMON នេះឥឡូវនេះគឺយើងរើសច្រើនយើងរើសផ្នែកជាង2នាក់ហើយផ្នែកលើកដាក់អីវ៉ាន់បារោះ2នាក់ឥឡូវនេះយើងត្រូវការតែផ្នែកបារោះទេសូមបញ្ជាក់ណាបារោះអាយុចាប់ពី18ឆ្នាំរហូតទៅដល់30ឆ្នាំគឺមានកន្លែងស្នាក់នៅហ្វ្រីមានប្រាក់ខែគោលហើយនឹងមានភាគរយបានថាបងប្អូនទៅចេះហើយទៅតម្លើងនៅខាងក្រៅគឺមានទទួលបានសេវាដល់ខ្លួនឯងទៀតអញ្ចឹងមានអត្ថប្រយោជន៍ច្រើនហើយមួយវិញទៀតគឺនឹងដឹងពីរបៀបនៅក្នុងការតម្លើងបច្ចេកទេសទៅលើឧបករណ៍ភ្លេងនិងភ្លើងទៅតាមលក្ខណៈចំណេះចំណាញរបស់ពួកយើងដែលយើងធ្វើរាល់ថ្ងៃហើយទី2គឺបងប្អូននឹងអាចមានឱកាសរៀនពីក្នុងការលក់ទៅលើប្រព័ន្ធ sound and lighting ទៅលើប្រព័ន្ធ online នេះបានអញ្ចឹងបងៗណាដែលមានចំណាប់អារម្មណ៍អាចជួយប្រាប់ប្អូនផងទៅក្មួយអីចឹងទៅឬក៏មានចៅដែលគាត់ចង់ស្រឡាញ់នៅការលក់នៅឧបករណ៍តន្ត្រីនិងភ្លើងហ្នឹងគឺអាចជួយប្រាប់តគ្នាផងពីព្រោះយើងត្រូវការបន្តយើងត្រូវការបរោះជាង2នាក់និងផ្នែកលើកដាក់អីវ៉ាន់បរោះ2នាក់ដូចគ្នាអញ្ចឹងយើងត្រូវការតែបរោះណាសម្រាប់ណាសម្រាប់5ទឹកដូចខ្ញុំជំរាបអញ្ចឹង5ទឹកអត់មានកល100ទេយើងមានតែ5ទឹកកល125តម្លៃ360ដុល្លារសម្រាប់ Bishop អត់មានកល100ទេសម្រាប់ Bishopអញ្ចឹងដូចជាអត់មានសំណួរអីទេអញ្ចឹងបងប្អូនណាមានសំណួរផ្សេងផ្សេងអាច comment សួរបានព្រោះនេះគឺជាការ live តរបស់ខ្ញុំណាអញ្ចឹងអាច comment សួរបានហើយសូមនិយាយពីលក្ខណៈបច្ចេកទេសនេះសម្រាប់ Bishop នេះបើសិននិយាយបងប្អូនប្រើ Overlord ទូទៅបងប្អូនប្រើតែ Share A9 បងប្អូនអាចលេងបាន5ទឹកបានហើយទៅបើតែសម្រាប់ Bishop នេះតោះ Share A12 ព្រោះអានេះគឺកលរបស់វា125កលោតរបស់វាអញ្ចឹងយើងចង់លេងអានេះមកគូយើងត្រូវប្រើ Share A12
ឬក៏យើងចង់លេខ4គ្រាប់យើងប្រើសេអា20ឬក៏សេអា30បាទយើងលេខវាបានហើយសេអា12ឬក៏សេអា20សេអា30ដែលខ្ញុំនិយាយហ្នឹងមិនសិនហ្នឹងគឺតោះតែវ៉ាត់អូរីជីណលមិនមែនតឡើងវ៉ាត់ទេអានេះយើងលេខវាបានហើយគឺលេខសម្លេងធ្ងន់ល្អហើយប្រើបានយូរហើយធន់ទៀតព្រោះបងបងខ្លះគាត់ច្បាស់ជាចង់ដឹងហើយបើសិនជាបងប្អូនប្រើ4ទឹកនេះបងប្អូនចង់ប្រើមួយគូតោះប្រើសេអា9ហើយបើ3ទឹករបស់វាមួយគូយើងអាចប្រើសេអា4ឬក៏សេអា6អានេះយើងអាចលេងបានហើយហើយបើយើងនិយាយពីកម្លាំងអាំភ្លីបើសិនជាយើងលេង3ទឹកក75អាំភ្លីរបស់វា minimum 800វ៉ាត់បានន័យថាសងខាងបានន័យថា mid channel minimum 400វ៉ាត់ហ្នឹងយើងអាចលេងបានមួយគូហើយបើសិនជាយើងចង់លេង4ទឹកនេះ minimum បានន័យថា mid channel របស់វាគឺ800វ៉ាត់អាហ្នឹងមកយើងអាចលេង4ទឹកបានមិនថាជា4ទឹកក75មិនថាជា4ទឹកក100 bishop នេះអញ្ចឹងវាត្រូវតែយ៉ាងតិចបំផុតអាំភ្លីរបស់បងប្អូន mid channel output ត្រូវតែ800វ៉ាត់ហើយសម្រាប់ bishop នេះគឺសម្រាប់បងបងដែលគាត់លេងលក្ខណៈបានតាតាម restaurant លំងលំងគាត់ប្រើ5ទឹកមកគូដាច់អញ្ចឹងណាចុះក៏ប្រើសេ12ទៅអានឹងលេងកើតហើយចឹងដូចតើមានសំណួរអីទៀតទេអញ្ចឹងសម្រាប់ខ្ញុំសូមដាក់ pin លេខទូរស័ព្ទរបស់យើងតិចសម្រាប់បងបងដែលគាត់ចង់រត់ទីតាំងរបស់យើងឬក៏តំណែងផ្សេងផ្សេងខ្ញុំដាក់សូមដាក់លេខបេខ្សែរបស់ iMall របស់យើងជាមួយនឹង Google Map បងបងអាចចុច link នៅខាងក្រោមនោះមកគឺអាចស្វែងរកទីតាំងរបស់យើងបានយ៉ាងងាយស្រួលហើយសម្រាប់ផលិតផល Bishop នេះគឺសម្រាប់បងបងដែលគាត់ចង់បានឧបលើចាក់ភពអង់គ្លេស original គឺទិញ Bishop នេះគឺធានាបងបងស្ដាប់ទៅដឹងតែពេញចិត្តតែម្ដងទី2សម្រាប់ Bishop នេះគឺបើកាលណាដែលយើងមានសបកធុងខ្លះបងប្អូនខ្លះក៏មានសបកធុងចាស់ចាស់ចឹងចង់ទិញឧបលើយកទៅដាក់គឺបងប្អូនអាចដាក់បានហើយនៅពេលដែលបងប្អូនដាក់ជាវិញថាខ្លាចអំភ្លីបងប្អូនដែលមានស្រាប់បើបងប្អូនដែលទិញអំភ្លីបានថាទិញឧបលើថ្មីទិញអំភ្លីថ្មីក្នុងពេលតែមួយអត់បញ្ហាទេតែបងប្អូនខ្លះក៏មានអំភ្លីស្រាប់ចឹងក៏ចង់ទិញឧបលើណាដែលត្រូវជាមួយនឹងអំភ្លីរបស់គាត់ដើម្បីគាត់អត់ចង់ចំណាយលុយទៅដូរអំភ្លីអញ្ចឹងអាចនេះអាចថតរូបនៅអំភ្លីបងប្អូនមកហើយភ្ជាប់មកជាមួយបើបានជ័យមហាហ្នឹងក៏បរិហាទៅបើអត់ទេថតចូលពេកមកអញ្ចឹងខ្ញុំមើលថាតើប្រើបានឧបលើអីគេម៉ាក់អីគេប្រមាណវ៉ាត់ត្រូវជាមួយនឹងអាំភ្លីរបស់យើងខ្ញុំនឹងណែនាំតែម្ដងព្រោះបងបងខ្លះគាត់ចង់ចំណាយលុយបើថាគាត់ចង់ទិញឧបលើអញ្ចឹងណាគាត់ចង់សុំបុគ្គលនេះតិចបងបងខ្លះគាត់មិនចង់ចំណាយលុយទៅទិញអាំភ្លីទៀតវាអស់លុយ2តង់អញ្ចឹងអាចថតគ្រឿងបង្គុំឲ្យបានច្បាស់ខ្ញុំផ្នែកខាងមុខមកហើយនិងផ្នែកខាងក្រោយមកអញ្ចឹងខ្ញុំណែនាំឲ្យស្រួលកាលណាដែលយើងទិញផលិតផលអីក៏ដោយសំខាន់ជាងគេយើងត្រូវសួរអ្នកដែលគាត់មានបទពិសោធន៍ច្រើនទៅលើផលិតផលហ្នឹងទី2កន្លែងណាដែលគាត់មានបានថាប្រវត្តិនៅក្នុងការលក់ផលិតផលហ្នឹងយូរឆ្នាំទី3គាត់មានជំនាញច្បាស់លាស់នៅក្នុងការលក់ផលិតផលហ្នឹងអញ្ចឹងបានន័យថាយើងងាយស្រួលក្នុងការសុំ advice ពីគាត់សុំការ recommend ពីគាត់ថាយើងគួរទៅប្រើអីល្អព្រោះកាលណាដែលយើងស្វែងរកព័ត៌មានទាំងអស់ហ្នឹងបានគ្រប់ជ្រុងជ្រោយអញ្ចឹងបានន័យថាយើងទិញផលិតផលហ្នឹងគឺយើងទិញតែម្ដងគឺត្រូវតែម្ដងហើយបើបងបងខ្លះគាត់មានគ្រឿងខ្លះនៅផ្ទះអញ្ចឹងគាត់ចង់ទិញបន្ថែមតាមមុខពីរមុខទៅយកទៅដាក់ជាមួយនឹងគ្រឿងរបស់គាត់ទៅបានដើម្បីគោលដៅសេវលុយតែម្ដងនិយាយចំទៅអញ្ចឹងគឺអាចមកប្រឹក្សាយោបល់ជាមួយនឹងយើងឬក៏មេសសេចូលក្នុងเพจពីព្រោះខាងអ្នកឆ្លើយเพจ admin របស់យើងនឹងជាមួយនឹងខាងមេជាងរបស់យើងរួមទាំងខ្ញុំនឹងគឺយើងនៅគៀកគ្នាទេអញ្ចឹងមានន័យថារាល់សំណួរអតិថិជនគាត់សួរមកគឺយើងប្រឹក្សាជាមួយគ្នាថាតើគាត់គួរតែណែនាំទៅកាន់អតិថិជនជាមួយនឹងផលិតផលឯគេតម្លៃប៉ុណ្ណាដើម្បីឲ្យត្រូវជាមួយនឹងផលិតផលឲ្យគាត់មានខ្លះហើយនៅផ្ទះនោះអញ្ចឹងបានន័យថាបងប្អូនមិនបាច់បារម្ភទេព្រោះបងបងខ្លះក៏មានសេចក្ដីក្នុងពេលគាត់ឃើញស្ដាប់ទៅឬសលេងនិស័យមិនសលេងខ្ញុំឬក៏មិនសលេងមេជាម្ចាស់ទេអញ្ចឹងគាត់ថាខ្លាចអត់ច្បាស់អត់ទេពីព្រោះរាល់ចំនួនដែលបងប្អូនសួរហ្នឹងគឺគាត់មកសួរខ្ញុំឬក៏សួរមេជាម្ចាស់ទេរបស់យើងគឺពួកយើងពិភាក្សាគ្នារាល់ថ្ងៃតែម្ដងអញ្ចឹងគឺអាចនិយាយបានថារាល់អ្វីដែលយើងណែនាំទៅកាន់អតិថិជនយើងមិនមែនតែចេះឆ្លើយភ្លាមភ្លាមអត់ទេយើងពិភាក្សាជាមួយគ្នាហើយគាត់យកអ្វីដែលជាការឧបករណ៍របស់អតិជននឹងមានប្រមាណយកមកបង្ហាញខ្ញុំនៅមេជាម្ចាស់គេទេហើយយើងធ្វើការប្រឹក្សាយោបល់ជាមួយគ្នាថាតើយើងគួរតែណែនាំអីគាត់ផលិតផលណាឲ្យវាស័ក្តិសមជាមួយអ្វីដែលគាត់មានចាំបងប្អូនមិនបារម្ភទេបើសិនជាបងប្អូនមានសេចក្ដីចូលក្នុងពេកហើយបងប្អូនលឺសម្លេងឬស្អីគាត់ថាអូចង់ជប់មេជាម្ចាស់គេទេឬក៏ខ្ញុំឯងដូចតែគ្នាទេ
តម្លៃផលិតផលនិងការណែនាំគឺដូចតែគ្នាទេអញ្ចឹងមិនបារម្ភទេហើយយើងទទួលផ្ញើ25ខែក្រុងណាសម្រាប់បងប្អូននៅតាមបណ្ដាខេត្តពួកបងប្អូនខ្លះអត់ដែរអញ្ជើញមកអំពេញទេក៏ចង់មកអញ្ចឹងទៅបងប្អូនខ្លះធ្លាប់មកអាចជួបមកឲ្យមកក៏ស្គាល់អញ្ចឹងគាត់កំងទៅតាមអនឡាញទេឥឡូវសើមកទេតែបងប្អូនខ្លះដែលចង់មកក៏អាចចុចលីងតាមក្នុងក្រុងនោះមកមាន Google Map ហ៎បងមកជួយលៀងមកគឺបងជីកតាម Google Map មកគឺអាចរកទីតាំងរបស់យើងខ្ញុំដាក់ pin នៅខាងក្រោមដែរណាហើយយើងមាន channel Telegram ផ្នែក sale របស់យើងដែរអញ្ចឹងបងបងខ្លះចង់ប្រើ Telegram ក៏អាចឆាតចូលក្នុងបានហើយយើងមានលេខបេខ្សែគូប្រព័ន្ធទាំងអស់ Smart 02097មានទាំងអស់អញ្ចឹងបងប្អូនអាច call បានហើយយើងនឹងព្យាយាមfeedback បានថាឆ្លើយតបទៅកាន់អតិថិជនឲ្យបានលឿនបំផុតតាមដែលយើងអាចធ្វើបានពីព្រោះឥឡូវយើងព្យាយាមក្នុងសេវាកម្មនៅក្នុងការឆ្លើយតបឯងដោយសារពីមុនយើងមានផ្នែកឆ្លើយភេទតែម្នាក់ឥឡូវនេះយើងមានរហូតដល់13នាក់អញ្ចឹងយើងព្យាយាមក្នុងសេវាកម្មរបស់យើងឲ្យកាន់តែល្អជាងមុនប្រសើរជាងមុនហើយលឿនជាងមុនអញ្ចឹងសម្រាប់បងបងដែលមានសំណួរផ្សេងៗឬក៏ចង់បានផលិតផលផ្សេងៗគឺអាចមានសួរចូលក្នុងផេកបានឬក៏អាចអញ្ជើញមក iMall របស់យើងតាមរយៈ Google Map នៅខាងក្រោមជីតាមនោះមកគឺមកដល់ທາງតែម្ដងបាទអញ្ចឹងដូចជាអស់សំណួរហើយអញ្ចឹងខ្ញុំសូមបញ្ចប់ការ live ទៅប៉ុណ្្នឹងហើយយើងនឹងព្យាយាមចែករំលែកចំណេះដឹងនិងបទពិសោធន៍ល្អៗទៅកាន់អ្នកទេជនសម្រាប់បងបងដែលស្រឡាញ់ចូលចិត្តនៅឧបករណ៍ play និងឧបករណ៍ភ្លើងនេះអាចចូលទៅ subscribe នៅក្នុង channel YouTube របស់យើងបាន imol.imol និយាយទៅឈ្មោះដូចក្នុង page យើងអញ្ចឹង imol សរខ្មែរហើយមានអង់គ្លេសហ្នឹងគឺ channel YouTube របស់យើងយើងមានប៉ុស្តិ៍ទាំងអស់យើងមានរាប់ពាន់វីដេអូនៅក្នុងហ្នឹងអញ្ចឹងជាចុងក្រោយយើងសូមបញ្ចប់ការ live ទៅប៉ុណ្្នឹងហើយសម្រាប់បងបងដែលចង់បានឧបករណ៍ play និងឧបករណ៍ភ្លើង complete iMall ពីព្រោះយើងមានជំនាញនៅក្នុងការរៀបឧបករណ៍ទាំងអស់នេះមិនថាជា karaoke បែបគ្រួសារអាជីវកម្មបាសតាមភូមិអកដងអកេះសាប្រជុំរោងកុនវាជាឯកទេសរបស់ពួកយើងហើយយើងធ្វើរាប់រយកន្លែងហើយអញ្ចឹងយើងអាចនិយាយបានថាយើងមានបទពិសោធន៍គ្រប់គ្រាន់នៅក្នុងការរៀបចំទៅលើប្រព័ន្ធសំឡេងនិងប្រព័ន្ធភ្លើងប្រកបដោយគុណភាពទៅកាន់បងប្អូនបាទអញ្ចឹងយើងសូមបញ្ចប់ការ live ទៅប៉ុណ្្នឹងហើយក៏សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែសេចក្តីសុខសុខភាពល្អនិងជោគជ័យការងារទាំងអស់គ្នាបាទអរគុណច្រើន